ស្រឡាញ់ខាងជំនាញកសិកម្មឬក៏វិទ្យាសាស្ត្រដំណាំផ្សេងផ្សេងហ្នឹងអាចមកពាក់ព័ន្ធជាមួយនឹងការដាំដុះឬក៏បង្កាត់ពូជអីផ្សេងផ្សេងអាចមកជ្រើសរើសនៅជំនាញដែលមាននៅក្នុងវិទ្យាស្ថានបច្ចេកវិទ្យាកំពង់ស្ពឺយើងបានចូលរៀនបើសិនជាបងថ្លៃក៏មានបើសិនជាអាហារូបករណ៍ក៏មានដាំច្រើនណាស់ក៏ប៉ុន្តែខ្ញុំចូលមកពេលនេះគឺចំដំណាំតែសក់ផ្អែមដែលប្រមូលផលហើយប្រមូលផលអត់ចំដើមទីទេអត់ចំពាក់កណ្ដាលទេគឺចំចុងក្រោយតែម្ដងបាទចំចុងក្រោយតែម្ដងមកប្រមូលផលយើងទិញតិចតួចទៅទុកសម្រាប់ហូបហើយផ្ដាំផ្ញើទៅបងប្អូនដែលចូលចិត្តស្គាល់ទេអ្នកមកហូបនេះអ្នកមកទិញអ្នកអត់ស្គាល់ទេឥឡូវយើងមកហូបហើយដឹងផ្អែមផ្អែមយើងសាកទាំងអស់គ្នាឥឡូវពោះអាតូចមើលសិនកុំឃើញតូចវាតូចថាអត់ក្លឹមចាស់គេថាតូចក្លឹមកុំឃើញអញ្ចឹងអញ្ចឹងចិត្តបែបអ្នកស្រុកស្រែជនបទទៅមកចូលដាក់មាត់សិនមើលបាទអឺម៉ៃព្រះផ្អែមឆ្ងាញ់ផ្ដេដូចស្ករត្នោតអ្នកកំពង់ធំហ៎អឺបែរនេះថែមទៀតបែរនេះថែមទៀតបែរនេះថែមទៀតងាយផ្អែមហ៎តែអត់តន់ច្បាស់ហ៎ថាអាម៉ូតលលងលលងនេះជាមួយនឹងអាកាឡាកាឡានេះផ្អែមប៉ុណ្ណាអានេះក៏ធំដែរលោកអើយប្រហែលជា3គីឡូជិត3គីឡូតែអត់ពោះធំទេស្ដាយទុកខ្ញុំអ្នកផ្ទះនេះពោះអាទូចនេះវិញតាទូចនេះវាឆ្ងាញ់កម្រិតណាមកដាក់1 2 3អីយ៉ាអាយយមើលពណ៌ល្អផ្ដេសលោកអើយលោកតែអត់តន់ភ្លក់តែមើលភ្លក់សិនភ្លក់មកចំណិតបានហើយទុកចែកអ្នកនៅបន្ទប់ខ្លះហើយអ្នកលើបន្ទប់អត់បានហូបយើងទិញតែ2ផ្លែទេប៉ុន្តែយើងបេះ4 10 20 30ផ្លែទៅបើគេថតវីដេអូអញ្ចេះទៀតយើងយកទៅទាំងអស់បណ្ដោយគ្មានឲ្យថ្លឹងតែប្រកាច់យកមែនអត់ហាងាស់កងាស់ដែរនេះចិត្តចោលវាបន្តិចអឺផ្អែមដូចគ្នាតែសម្រាប់ខ្ញុំគិតថាអានេះស្រួយជាងតែមិនដឹងថាអាធំនេះស្រួយឬអត់អញ្ចឹងទៅពោះអាធំនឹងមួយទៀតមែនអឺស្អាយផឹងអានេះក៏អត់ពោះដែរអានេះក៏អត់ពោះដែរស្ដាយពោះតែពីរនឹងមកដែរបងប្អូនទាំងអស់គ្នាចង់ដឹងថាសក់ផ្អែមឆ្ងាញ់មិនមក chat សួរម្ចាស់ page ហ្នឹងហើយគេដាំល្មិចអីល្មិចប៉ុន្តែមកចុងក្រោយគេអស់ហ្នឹងមើលតាមទីតាំងអត់មានទេបើអត់កក់ទុកអត់មានបានសល់មួយផ្លែសំបីតែដប់អត់មានដែរនេះអានេះគេបេះចោលពូជអត់ល្អគេបេះចោលអស់ហើយអស់លេងហើយមកវគ្គនេះអត់មានទេទូខែក្រោយអត់មានអឺឆ្ងាញ់មែនខ្ញុំឃើញទូចតមៀតទេណាមួយយិតវាក្លឹមមួយយិតវាបានទូចតមៀតតែសាច់លោកព្រះហើយឆ្អិនឆ្អៅដូចការ៉ុតចឹងនេះ My God អូមិនធម្មតាណានេះចានេះទៀតមកបើយកទៅខ្លះសេដាក់ទូទឹកកកតិចតិចទៀតអូមកពីធ្វើការដាក់ពី3 4 5ចំណិតគ្នាទៅអឺសំបកស្ដាងទៀតលោកអើយលោកអញ្ចឹងគេថ្លឹងអត់កាត់សំបកទេណាគេកាត់សំបកណាត្រូវកាត់ហើយមកប៉ុណ្ណឹងហើយបើថាអត់កាត់ទៀតកាត់ខ្លួនឯងនេះអឺផ្អែមបេះទៀតណាបេះបេះនេះសិនទៀតអាកពីកបនេះបេះអស់អត់មិនយើងគេអត់គិតលុយយើងគិតលុយអានេះតាអើអែមែនតាកាយោទួយនេះតាមជប់ទេនោះអានេះយកសំដីពិតឬសំដីពិតណាផ្អែមមែនអត់កុហកទេអត់ចេះកុហកទេមនុស្សខ្ញុំតែផ្អែមថាផ្អែមអត់ផ្អែមថាអត់ផ្អែមមកសាលាណាក៏ស្គាល់ដែរត្រូវថាត្រូវខុសថាខុសហើយឃើញចិត្តអត់ទួយទេពិតស្ដាយធំហ៊ានចិត្តដែរហូបមិនអស់អែតបាក់ដាំបងប្អូននៅជំនាញវិទ្យាសាស្ត្រដំណាំវិទ្យាសាស្ត្រដំណាំយើងមានទាំងថ្នាក់បរិញ្ញាបត្ររងនិងថ្នាក់បរិញ្ញាបត្រហើយមិនមែនដាំតែតសក់ផ្អែមមួយទេយើងដាំច្រើនណាស់ក៏ប៉ុន្តែខ្ញុំចូលមកពេលនេះគឺចំដំណាំតសក់ផ្អែមដែលប្រមូលផលហើយប្រមូលផលអត់ចំដើមទីទេអត់ចំពាក់កណ្ដាលទេគឺចំចុងក្រោយតែម្ដងបាទចំចុងក្រោយតែម្ដងមកប្រមូលផលយើងទិញតិចតួចទៅទុកសម្រាប់ហូបហើយផ្ដាំផ្ញើទៅបងប្អូនដែលចូលចិត្តស្រឡាញ់ខាងជំនាញកសិកម្មឬក៏វិទ្យាសាស្ត្រដំណាំផ្សេងផ្សេងហ្នឹងអាចមកពាក់ព័ន្ធជាមួយនឹងការដាំដុះឬក៏បង្កាត់ពូជអីផ្សេងផ្សេងអាចមកជ្រើសរើសនៅជំនាញដែលមាននៅក្នុងវិទ្យាស្ថានបច្ចេកវិទ្យាកំពង់ស្ពឺយើងបានចូលរៀនបើសិនជាបងថ្លៃក៏មានបើសិនជាអាហារូបករណ៍ក៏មានដែរបើសិនជាតន់គេអាហារូបករណ៍មួយឆ្នាំមួយឆ្នាំមួយឆ្នាំគឺយើងមានអាហារូបករណ៍ឲ្យជារៀងរាល់ឆ្នាំឆ្នាំសិក្សាថ្មីថ្មីហើយសម្រាប់បងប្អូនដែលចាប់អារម្មណ៍ឬក៏ពុកម៉ែបងប្អូនដែលចាប់អារម្មណ៍ស្រឡាញ់តសក់ផ្អែមឬចង់ហូបតសក់ផ្អែមអាចតាក់ទងតាម page របស់គាត់ទៅបន្តិចគាត់នឹងដាក់តាម page ហើយនឹងលេខទូរស័ព្ទអីទៅប៉ុន្តែដូចខ្ញុំជម្រាបពីដើមវីដេអូអញ្ចឹងវាអត់មានគ្រប់រដូវកាលយើងមានតាមវគ្គតាមខែនីមួយៗខែខ្លះគាត់ដាំបានខែខ្លះគាត់ដាំអត់បានឬក៏ខែខ្លះដាំកើតខែខ្លះដាំមិនកើតគាត់នឹងផលទៅតាម page ហើយឲ្យតែឃើញគាត់នៅតាម page ពឹបកំងពឹបទៅតែទៅកំងអត់តាន់គេដូចខ្ញុំមកអញ្ចឹងឯងឃើញអត់បានអាទូចទូចក៏ប៉ុន្តែអាទូចទូចនេះវាក្លឹមប៉ុណ្ណឹងឲ្យចុះត្រូវអាធំអញ្ចឹងទៀតតើវាក្លឹមយ៉ាងណាបាទអរគុណច្រើនសម្រាប់វីដេអូ។ បាទសម្រាប់ទស្សនាដូចគ្នាអរគុណ bye bye.